ជំរាបសួរបងប្អូនទី11ទាំងអស់គ្នាថ្ងៃនេះគឺនិកគ្រូបងបង្ហាញបងប្អូនអំពីអាស៊ីតកំបោរស្លីកគេរីដោយវីដេអូមុនគឺគ្រូបានបង្ហាញពីអាស៊ីតនឹងដែរប៉ុន្តែនិកគ្រូបានបង្ហាញតែរូបមន្តដល់ឬក៏តម្រងទូទៅឬក៏បង្គំនីតិរបស់វាតែក្នុងវីដេអូនេះគឺនិកគ្រូនឹងបង្ហាញអំពីការហាយឈ្មោះរបស់វាដែលគេហៅឈ្មោះហ្នឹងគឺវាមានពីរការហាយឈ្មោះតាមករណីខ្សែត្រង់ជាមួយនឹងការហាយឈ្មោះតាមករណីខ្សែខ្នែងតែក្នុងវីដេអូនេះនិកគ្រូបង្ហ អញ្ចឹងមុននឹងយើងហៅក៏យើងត្រូវដឹងសន្ធាតើកាបូនលេខ1គឺយើងចេញមកពីណាអីចឹងចាអញ្ចឹងកហើយឈ្មោះកហើយខ្សែត្រង់នឹងមិនថាតើខ្សែត្រង់ឬកហើយខ្នាយគេគឺកាបូននេទីជាកាបូនលេខ1ជនិតហើយកាបូននេទីនេះគឺនៅកន្លែងណាដែលបងកុំនេទីរបស់អាស៊ីតកាម៉ុកស៊ីលិកมัน COOH ត្រូវអត់ចានេះអញ្ចឹងកាបូនត្រង់កន្លែងហ្នឹងគេហៅថាកាបូននេទី បងប្អូនចង់ច្បាស់បងប្អូនអាយតើមើលវីដេអូមុនមុននេះគ្រូទៀតទេចាំមើលវាទៅដើម្បីឲ្យគ្រូណៃកាន់តែច្បាស់កាន់តែថែមទៀតណែអញ្ចឹងការຫາឈ្មោះកາງនៃសារត្រង់ដល់វាជាអាស៊ីតអញ្ចឹងការຫາឈ្មោះរបស់វាដំបងគឺយើងត្រូវតែដាក់អាស៊ីតសិនបន្ទាប់មកទៀតគឺឈ្មោះខ្សែកាបូនហើយឈ្មោះខ្សែកាបូននេះគឺយើងហៅទៅតាមអល់អល់កានអល់កាននេះវាមានអក្សរណអចង្កតុយបន្ទាប់មកទៀតគេយកអក្សរណហ្នឹងយកមកភ្ជាប់ជាមួយនឹងស្រៈអ អញ្ចឹងទៅជា alcano alcano x ចាតោះឧទាហរណ៍ C O O H អញ្ចឹងនៅក្នុងខ្សែនេះយើងមើលថាតើវាមានកាបូនចំនួនប៉ុន្មានអញ្ចឹងកាបូននេះមិនលេខ1ត្រូវអត់កាបូន1ហើយខាននេះមានតមនេះអត់មានអញ្ចឹងវាថានៅក្នុងខ្សែនេះនឹងមានកាបូនតែ1អីអញ្ចឹងយើងដឹងថាកាបូន1ឈ្មោះអីគេມັນម៉េត្រូវអត់បើយើងហៅទៅតាម alcane ទៅជាមេមេតានដែលឈ្មោះទាំងអស់ហ្នឹងគ្រូក៏បានបង្ហាញក្នុងវីដេអូមុនមុនដូចគ្នាដែរ បងឯងតើមើលក្នុងវីដេអូមុនមុនបន្ថែមទៀតបានណាចាតោះអត់ឲ្យយើងចាប់បន្តតំបងគឺយើងដាក់អាស៊ីតសិនដាក់អាស៊ីតសិនមកបន្តមកទៀតកាបូនមួយມັນមេត្រូវអត់ចាមេអញ្ចឹងបើយើងຫາតាមអាការ៉ានទៅជាមេតានប៉ុន្តែអសណូនឹងភ្ជាប់ជាមួយនឹងសាអូទៅជាណូណូនេះយើងអត់សរសេរអសណូសាអូណាគឺអសណងអាការ៉ានណូ អាលកានលោកដែរឈ្មោះនេះគឺយើងហៅទៅតាមអាយុបៈរតទេហៅថា AUPAC ចា៎អ្នកគ្រូបង្ហាញតាឈ្មោះប្រភេទនឹងហីប្រភេទផ្សេងទៀតអ្នកគ្រូបង្ហាញឥឡូវយើងមើលខ្សែទី2ខ្សែទី2តានៅក្នុងនេះមានកាបូនចំនួនប្រមាណយើងបងមក1 2អញ្ចឹងកាបូន2នឹងហ្នឹងឯងថាឈ្មោះវាអីគេគឺឈ្មោះ A បើយើងហៅទៅតាមអាលកានគឺ A អេតានអញ្ចឹងដំបងក៏យើងដាក់អាស៊ីតសិនមក អាស៊ីតបន្តមតិណេអេហើយអេតានូអេតានូ x ដោយយើងយកអសន្ននោះចុងកតុយវានឹងភ្ជាប់ជាមួយនឹងសាអូអញ្ចឹងវាចេញតែជំនូហើយ x ចុងកតុយចាអញ្ចឹងនេះគឺជាការផ្លាស់ឈ្មោះរបស់អាស៊ីតកាបុកស៊ីលិកក្នុងគណនេខ្សែខ្សែត្រមចាអញ្ចឹងអ្នកគ្រូក៏មានតែការឲ្យបងប្អូនធ្វើដូចគ្នាដែរនេះគឺកិច្ចការផ្ទះយើងយកតែធ្វើមានចំនួន3អញ្ចឹងបងប្អូន អឺសាក់ធ្វើទាំងអស់គ្នាមើលថាតើយើងបានយល់នៅការហាយឈ្មោះនឹងបានប៉ុន្មានភាគរយចឹងណាពេលដែលបងប្អូនធ្វើហើយខមមិនចំនួនខឹងក្នុងវីដេអូផងថានេះគ្រូចង់ដឹងថាបងប្អូនធ្វើត្រូវបានប៉ុន្មានភាគរយចា៎អញ្ចឹងវីដេអូនេះគ្រូនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងហើយអ្វីដែលគ្រូចង់បង្ហាញក្នុងការហាយឈ្មោះនឹងហ្នឹងអញ្ចឹងបងប្អូនចាំតាមដានវីដេអូនេះគ្រូក្រោយទៀតថាតើនេះគ្រូមានអីបង្ហាញបងប្អូនបន្ថែមទៀតចា៎សូមអរគុណឈុំជុំលី